្រឹលធ្លាក់ខ្លាំងបានគ្របដណ្ដប់ខេត្តហេឡុងជាងខេត្តជីលីននិងខេត្តលាវនីងភាគអេសានរបស់ប្រទេសចិនចាប់តាំងពីថ្ងៃពុធដល់ថ្ងៃប្រហោះដែលរំខានដល់ចរាចរណ៍ត្រូវបិទសាលារៀននិងប៉ះពាល់ដល់ការងារកសិកម្មព្រឹលបានចាប់ផ្ដើមធ្លាក់នៅទីក្រុងមូតានជាងនៃខេត្តហេឡុងជាងនៅម៉ោងប្រហែល15ហើយព្រឹលបានធ្លាក់ដល់25មីលីម៉ែត្រទៅ40មីលីម៉ែត្រនៅក្នុងទីក្រុងគិតត្រឹមម៉ោង11ថ្ងៃប្រហោះនេះទីក្រុងបានពញាពេលរាល់ការធ្វើដំណើរតាមផ្លូវ Highway និងផ្លូវអាកាសហើយបានផ្អាកសាលារៀនមតីទាំងអស់និងសេវាកម្មរថភ្លើងកាលពីថ្ងៃប្រហោះអញ្ញាធរបានបញ្ជូនបុគ្គលិកជាង 1,600 នាក់និងឧបករណ៍200ឈុតដើម្បីសម្អាតព្រៃចាប់តាំងពីថ្ងៃពុធនៅក្នុងទីក្រុង GC ផ្លូវរថយន្តក្រុងចំនួន37ត្រូវបានផ្អាកហើយការធ្លាក់ព្រឹលខ្លាំងនេះបានបង្ខំឲ្យអាកាសយានដ្ឋានអន្តរជាតិ Haping Taiping របស់ Heilong Chiang លុបជើងហោះហើររាប់រយចាប់ពីម៉ោង 12:30 នាទីរហូតដល់ម៉ោង6នៅថ្ងៃទី20ខែវិច្ឆិកានេះដោយបុគ្គលិកអាកាសយានដ្ឋានកំពុងធ្វើការសម្អាតព្រឹលចាប់តាំងពីម៉ោង3ថ្ងៃប្រហោះប៉ូលីសចរាចរណ៍និងបុគ្គលិកអនាម័យបានចាប់ផ្ដើមធ្វើចរាចរណ៍ដោយផ្ទាល់និងបោះសម្អាតព្រឹលនៅតាមដងផ្លូវសំខាន់ៗដើម្បីរក្សាចរាចរណ៍ឲ្យរលូនទីក្រុងបានបញ្ជូនម៉ាស៊ីនជាង 2,000 និងប្រជាជនចំនួន 33,000 នាក់ដើម្បីសម្អាតព្រឹលនិងបានរៀបចំប៉ូលីសជាង 2,800 នាក់ក្នុងការល្បាតតាមដងផ្លូវសំខាន់ៗនិងធានានូវចរាចរណ៍ឲ្យរលូនដូចដើមក្រុមហ៊ុនផ្លូវដែកចិនហាពីនបានផ្អាកដំណើរការរថភ្លើងពីហាពីនមូតានជាងទៅជីលីននិងទីក្រុងប៉េកាំងដោយសារតែព្រឹលធ្លាក់ខ្លាំងនេះផងដែរក្រុមហ៊ុន China Railway សិនយ៉ាងគ្រប់ក៏បានផ្អាករថភ្លើងចំនួន255ដោយសារតែព្រឹលធ្លាក់ខ្លាំងនេះហើយក៏ត្រឹមម៉ោង14រសៀលថ្ងៃប្រហោះក្រុមហ៊ុនបានបញ្ជូនយានជំនិះចំនួន171គ្រឿងដើម្បីសម្អាតព្រឹលនៅលើផ្លូវដែកក្នុងការធានាសុវត្ថិភាពនៃការដឹកជញ្ជូនតាមផ្លូវដែក